មេត្រីទេសិកជនស្វាគមន៍មកកាន់នីតិស្វែងយល់ពីសកម្មភាពផ្លែផ្លែនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីរបស់យើងទទួលបានការឧបត្ថម្ភដោយ Safe Home Technology ប្រិមត្រីទេសិកជនសម្រាប់វីដេអូផ្លែទី1របស់យើងគឺលើកយកពាក់ព័ន្ធទៅនឹងមនុស្ស4នាក់បានបាត់បង់ជីវិតក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនៅទីក្រុងហូជៅប្រទេសចិននេះគឺជារឿងដ៏រន្ធត់មួយខណៈដែលមានមនុស្សម្នាក់បានបើករថយន្ត Mercedes-Benz ធ្វើដំណើរតាមផ្លូវក្នុងស្ថានភាពភ្លាមភ្លាមនោះស្រាប់តែរថយន្តមិនអាចគ្រប់គ្រងបានក៏រែចង្កូតទៅឆ្លងកាត់នឹងផ្លូវប្រសពគ្នាបុករះពេញផ្លូវនៅឯទីក្រុងហូជៅប្រទេសចិនមនុស្ស4នាក់បានស្លាប់បាត់បង់ជីវិតនិង13នាក់ទៀតបានរងរបួសរបាយការណ៍បាននិយាយថាយានយន្តបានបាត់បង់ការបញ្ជាបន្ទាប់ពីមានបញ្ហាមិនប្រក្រតីប៉ូលីសកំពុងតែធ្វើការស៊ើបអង្កេតបន្ថែមទៀតចំពោះករណីមួយនេះទស្សនិកជនសម្រាប់វីដេអូទី2របស់យើងគឺតតងទៅនឹងប្រជាជនឈីលីបានព្យាយាមកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកយោងទៅតាមការសិក្សាស្រាវជ្រាវជាមជ្ឈមជនជាតិឈីលីម្នាក់ៗប្រើប្រាស់ថង់ផ្លាស្ទិកចំនួន200ក្នុងមួយឆ្នាំអតិថិជនម្នាក់បាននិយាយថាពួកយើងត្រូវតែផ្លាស់ប្ដូរទម្លាប់របស់ពួកយើងហើយខ្ញុំគួរតែយកថង់យាមមកជាមួយក្នុងពេលនេះយើងមិនបានយកថង់យាមមកជាប់នឹងខ្លួនដែលដាក់នៅក្នុងឡាននោះទេហើយពួកយើងត្រូវការផ្លាស់ប្ដូរទម្លាប់នេះគួរជម្រាបថាកាលពីពេលថ្មីៗកន្លងមកនេះតុលាការរដ្ឋធម្មនុញ្ញឈីលីបានចេញសេចក្តីប្រកាសផ្ដល់សេចក្តីបានលើច្បាប់មួយដែលហាមឃាត់អ្នកលក់ដូរមិនឲ្យប្រើប្រាស់ថង់ផ្លាស្ទិកហាងលក់ទំនិញមានរយៈពេល6ខែដើម្បីបញ្ចប់ការប្រើប្រាស់ថង់ផ្លាស្ទិកប៉ុន្តែអាជីវករខ្នាតតូចមួយចំនួននៅតែផ្ដល់សិទ្ធិក្នុងមួយឆ្នាំប្រិមត្តរទេសនិកជនបងវ៉ៃអារម្មណ៍មកតាមដានជាមួយនឹងវីដេអូផ្លៃទី3របស់យើងគឺតកតងទៅនឹងបរិភព2នាក់បានអង្គុយលេងអុកយ៉ាងរំភើយទោះបីជាមានភ្លៀងធ្លាក់ខ្លាំងក៏ដោយនៅក្នុងវីដេអូមួយនេះមានបរិភព2នាក់បានអង្គុយទល់មុខគ្នាលេងអុកយ៉ាងរំភើយដោយមិនខ្វល់នឹងដំណក់ទឹកភ្លៀងនោះឡើយទោះបីជាមានភ្លៀងខ្លាំងនិងក្របភ្លៀងធ្លាក់ធំធំក៏ដោយក៏ពួកគេទាំង2នាក់នៅតែអង្គុយប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញដដែលអ្នកនិយមលេងបណ្ដាញអ៊ីនធឺណិតបាននិយាយថាអ្នកទាំងពីររូបនោះត្រូវតែអត់ធ្មត់ដើម្បីបដោតអារម្មណ៍ទៅលើតុកអុករបស់ពួកគេ